តាន់តិចទេណាអញ្ចឹងយើងយល់អំពីសោតប្រសាទយើងដឹងសោតប្រសាទនឹងឯងព្រះអង្គលោកទ្រង់សម្ដែងដោយលក្ខណៈបាទដោយកិច្ចឬក៏ដោយអាការៈប្រកបដោយសភាពណាសភាពណាសភាពណាប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រសិទ្ធទាំងអស់អាស្រ័យដោយការបានស្ដាប់ធ្វើទុកក្នុងចិត្តដោយសញ្ញានឹងឯងដោយបាទដោយល្អក៏បង្វឹកបន្ទន់អប់រំចម្រើននៅក្នុងជីវិតប្រចាំថ្ងៃខណៈដែលសោតប្រសាទកំពុងប្រកបសតិនិងបញ្ញាក៏ផ្ដើមរលឹកដឹងតាន់តាន់តិចទេណាបន្តិចម្ដងបន្តិចម្ដងសិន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 បាទប្រកាសជាប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីនឹងមានឱកាសញ៉ាំងសតិប្បដ្ឋានកើតឡើងបជានៅលក្ខណៈរបស់សោតប្រសាទដោយពិតប្រកបនៃបញ្ញាបដិបត្តិតាមទីទីណានោះឯងគឺជាដំណើរនៃការបដិបត្តិជាដំណើរនៃការធ្វើដំណើរឆ្លងចេញអំពីសង្សារវដ្តដែលជាពោពេញទៅដោយសេចក្តីទុក្ខគឺជាផ្លូវអរិយមគ្គដើម្បីដើរចេញអំពីសកាយតិធិទៅកាន់ព្រះនិព្វានដោយពិតប្រកបដោយប្រការយ៉ាងនេះឯងតាន់ទេទីណាតាន់ណែទីណាបាទតាន់ហើយអញ្ចឹងនិមន្តយូសេផឺមកណាទីណាយើងចលងយើងសរសេរតទៅទៀតបាទអញ្ចឹងមើលលក្ខណៈទីចតកៈយល់ទាំងអស់គ្នាទេប្រគុនម្ចាស់យល់ទេបាទមើលទៅប្រគុនម្ចាស់មិនឆ្ងល់កន្លែងណាបាទប្រគុនម្ចាស់សួរតែម្ដងទៅបាទហើយខ្ញុំពយល់នឹងខ្ញុំពយល់សរុបនឹងតែម្ដងបាទមិនមានឆ្ងល់កន្លែងណាទេហ៎បាទបានទៅមើលហើយហ៎មើលហើយហ៎បាទយកទៅមើលហើយទៀតណាមើលហើយក៏ប៉ុន្តែខ្ញុំអត់ឆ្ងល់ទេបាទអញ្ចឹងចុះបន្តដែរទៀតណាបាទចុះបន្តបាទសរសេរចំកដាលទំព័រសរសេរចំកដាលទំព័រសរសេរក្រហមសិជាងកដាលទំពោះក្រហមសោតៈមាន3យ៉ាងសោតៈមាន3យ៉ាងបាទសោតៈមាន3យ៉ាងបាទហើយឯទីណាហើយហ៎បាទចុះបន្តតសិ1សិក្រហមបាទ1សរសេរក្រហមតិបបសោតៈតិបបសោតៈតួដាក់ស្រៈអេពូជើងវោតិបបសោតៈបាទសោតៈទៅចុច2ទៅបាទ1តិបបសោតៈសរសេរ Q វិញបាទបានដល់បានដល់បាទបានដល់សោតតញៀនបាទសោតតទៅសដាក់ស្រអោតទៅហើយញួរដាក់ស្រអាដល់ណទៅបាទបានដល់សោតតញៀនបាទឬដកឃ្លាបន្តិចទៅឬតិបពសោតឬតិបបាទតិបពសោតបាទអភិញ្ញាចិត្ត2ដួងតិបពសោតអភិញ្ញាអោភួរដាក់ស្រៈអេញួរ
ជើងញួរស្រៈអាទិបសោតអភិញ្ញាចិត្តពីដួងនឹងឯខណ្ឌខណ្ឌចសេសិនដូចទេបាទចុះបន្តចសេក្រហម2តណ្ហាសោត2ចសេក្រហមតណ្ហាបាទតណ្ហាសោតបាទចសេ Q វិញបាទបានដល់បានដល់អត់ឃ្លាបន្តិចសោតគឺបានដល់សោតគឺបាទដកឃ្លាបន្តិចទៅក្រសែតណ្ហាក្នុងលោកខ្សែកជើងរួសដាក់ស្រៈអែសោតគឺក្រសែតណ្ហាក្នុងលោកបាទត្រូវទេណាខណ្ឌបាទខណ្ឌចុះបន្តទៅសេក្រហមទៀត3មੰងសសោតមੰងសសោតទៅសេ Q វិញទៅសេ Q វិញបាទតន្តិទីនតន្តិតណាបានដល់ដកឃ្លាបន្តិចទៅបសាតសោតដកឃ្លាបន្តិចគឺសោតបសាទគឺសោតបសាទឃ្លាបន្តិចនឹងដកឃ្លាបន្តិចនឹងស្រអេណាទីណានឹងសសំភារៈសោតនឹងសសំភារៈសោតដកឃ្លាបន្តិចបាទដែលជាត្រជាដែលជាត្រជាព្រមដោយគ្រឿងប្រកបដែលជាត្រជាព្រមដោយគ្រឿងប្រកបខណ្ឌបាទខ្ញុំមើលសាថ្មីបាទបាទចាំស្ដាប់ណាទីណាផ្ទៀងតណាទីណាអោតមាន3យ៉ាង1ទិបបសោតបានដល់សោតញាណឬទិបបសោតអភិញ្ញាចិត្ត2ដួងបាទ2តណ្ហាសោតបានដល់សោតគឺក្រសែតណ្ហាក្នុងលោក3មੰងសសោតបានដល់បសាតសោតគឺសោតបសាទនឹងសសំភារៈសោតដែលជាត្រជាព្រមដោយគ្រឿងប្រកត្រូវទេបាទលើខ្ញុំបញ្យល់បាទព្រះអង្គលោកទ្រង់សម្ដែងអំពី
សោតៈដែលជាសភាវៈព្រះអង្គលោកចង់បង្ហាញអំពីលក្ខណៈរបស់សោតៈបសាទបង្ហាញអំពីកិច្ចនេតិសម្បត្តិបាទសម្បត្តិរសរបស់សោតៈបសាទដែលជាការដល់ព្រមនោះគឺអាស្រ័យដោយធ្វើកិច្ចប្រការណាគឺថាគឺជាមានការធ្វើកិច្ចនឹងឯងទាញនៅបាទសំលេងបាទមកខ្ទប់នឹងខ្លួនរបស់វាដាប់តាន់ទេទីណារួចហើយក៏បាទសំគួរដល់បណ្ឌិតទាំងឡាយដែលបានចម្រើនបញ្ញាអាចដឹងដោយផលនៃសោតប្រសាទនឹងឯងឃើញថាគឺជាទីអាស្រ័យនៃសោតវិញវិញ្ញាណគឺជាការប្រកបនៃសោតវិញវិញ្ញាណដូច្នេះសោតវិញ្ញាណបាទដែលឮនៅសំឡេងខណៈនេះគឺខណៈនឹងឯងបាទបណ្ឌិតទាំងឡាយដែលមានប្រាជ្ញាឆ្លៀសវៃនឹងឃើញនៅថានេះគឺជាការប្រកបនៃសោតប្រសាទបើសិនជាមិនមានសោតប្រសាទជាទីអាស្រ័យទាញនៅសត្វទារំទេដូច្នេះសោតវិញ្ញាណនឹងសោតវិញ្ញាណនឹងឮនៅសំឡេងដោយម្ដេចកើតនេះទេណានឹងយើងឲ្យឃើញយ៉ាងហ្នឹងដូច្នេះព្រះអង្គលោកចង់បង្ហាញដល់អេតល្អន់ហើយព្រះអង្គលោកបង្ហាញអំពីសោតមាន3យ៉ាងទៀតណោះមានបាទទិព្វសោតយើងថាតិចទិព្វមែនទេទីណាបាទតិចទិព្វនឹងហើយតិចទិព្វនេះព្រះអង្គលោកចង់សម្ដែងថាហេតុអីបានជាលើកមកតិចទិព្វឯនៅក្នុងមេរៀនសោតប្រសាទថារបស់អស់ហ្នឹងវាមានមែនទេទីណាហើយកាលណាព្រះអង្គមានសម្ដែងទេជួនកាលប្រគុណម្ចាស់ឮបាទជាការប្រគុណម្ចាស់ស្ដាប់ទៅដឹងទៅថាមានទិព្វសោតដូចជាប្រាថ្នាដើម្បីទិព្វសោតហ្នឹងជាប់ចំពាក់ដើម្បីទិព្វសោតហ្នឹងយល់ឃើញថាជីវិតរបស់អាត្មាអញតើបានតែទិព្វសោតហ្នឹងគឺអៀងអើយហើយរួចហើយតើបានទេក៏ប៉ុន្តែជាព្រះនិព្វានទេអត់សោះហ្នឹងតែដែលព្រះអង្គលើកមកដើម្បីប្រគេនប្រគុណម្ចាស់ហ្នឹងដើម្បីឲ្យមានស្មារតីដឹងអញ្ចឹងដឹងថាជួនកាលយើងមិនបានស្ដាប់នៅអវត្តដោយព្រះសម្មាសម្ពុទ្ធទេឃើញគេថាមានតិចតិបបាទអាចស្ដាប់នៅសំឡេងមនុស្សធម្មតាបានសំឡេងរបស់ទេវតាក៏បានសំឡេងតិបក៏បានយើងប្រាថ្នាទៅរកតែកន្លែងហ្នឹងដោយអត់គិតរឿងអីទេអស់អីអស់ទៅឲ្យតែបានត្រង់កន្លែងដែលសោតៈបាទសោតអត់បានតែសោតិបសោតិចតិបហ្នឹងមែនទេណាដូច្នេះវាមិនមែនជាផ្លូវដើម្បីចែងចាស់អំពីសេចក្តីទុក្ខនៅក្នុងសង្សារៈវត្តដល់តាន់ទីណាឥឡូវបានជាព្រះអង្គលោកលើកមកឲ្យយើងស្គាល់ថាតើទិព្វសោតនឹងសំខាន់អីតើទិព្វសោតនឹងឯងតើតើវាប្រណិតប៉ុណ្ណាទៅអាចរួចផុតអំពីសេចក្តីទុក្ខបានទេទិព្វសោតនឹងមែនទេណាដូច្នេះឯងបានថាដូចជាខ្ញុំលើកពីម្សិលមិញគឺក៏ថ្ងៃមុននឹងឯងអំពីសុណខតលិជវិបុតបាទដែលបទុះជាមួយតេះឌីលព្រះដ៏មានប្រភពពីរឿងសោតបាទអត់ទិញទិបសោតនឹងអីឃើញយើងស្ដាប់មើលនឹងមកអំពីអីយល់ថាទិបសោតនឹងទីបំផុតនៃសេចក្តីទុកសុណខតលិជវិបុតឯងដែលប្រាថ្នានៅទិបសោតនឹងថាតើទិបសោតនឹងទីបំផុតនៃសេចក្តីទុកឯងបើគាត់ចង់បានខ្លាំងម្ល៉េះនឹងព្រះអង្គលោកចង់បង្ហាញអំពីនឹងកាលណាយើងអត់ដឹងទេយើងអត់ឃើញពីរឿងសោតប្រសាទតាមសេចក្តីពិតទេវាចេះតែប្រាថ្នាថាចង់ឲ្យតិចនេះវាចេះចង់ឲ្យតិចនេះវាប្រណិតចង់ឲ្យតិចវាស្ដាប់នៅសំឡេងយ៉ាងនេះយ៉ាងនោះល្អិតក្រោកក្រៀតអីស្ដាប់បានទាំងអស់តើការដែលយើងប្រាថ្នាចង់នឹងឯងជាទីបំផុតនៃសេចក្តីទុកទេ
អត់សោះដូចជាបាទព្រះអង្គលោកទ្រង់សម្ដែងនៅមហាសីហនេតសូត្រនៅក្នុងមជ្ឈមនិកាយមូលបណ្ណាសកៈបាទនៅក្នុងអត្ថកថាលោកបញ្ជាក់ពីរឿងនឹងច្បាស់លាស់ពីរឿងហេតុការដែលបាទព្រះរាជបុត្ររបស់ស្ដេចលីឈឺវីនឹងឯងដែលពោលតេះឌៀលដល់ព្រះដ៏មានប្រភពហេតុអីបានជាពោលតេះឌៀលដល់ព្រះដ៏មានប្រភពថាមកអំពីប្រាថ្នាដើម្បីសោតតទេពមែនទេណានឹងអត់ដឹងអត់ដឹងតម្លៃរបស់សោតទេពនឹងឯងប៉ុណ្ណារហូតដល់ហ៊ានរហូតដល់មានសេចក្តីអង់អាចមិនខ្មាស់បាបមិនខ្ពើមបាបបាទទៅដល់ឋានៈដែលពោលតេះឌៀលព្រះដ៏មានព្រះភិក្ខុដូច្នេះយើងជីករំលោះយើងជីកកោះរំលើងឫសរបស់យើងឬក៏មិនជីកជីកអស់គឺជីកអីថាគឺព្រះអង្គលោកប្រើពាក្យមោក្ខបុរសនៅពេលហ្នឹងពាក្យហ្នឹងដែលពាក្យថាមោក្ខបុរសគឺអ្នកហ្នឹងមកអត្តភាពនឹងជាតិហ្នឹងគឺមិនអាចសម្រាប់អ្នកផលនរណាមួយបាទដែលអាចធ្វើនៅអកុសលជាតិហ្នឹងមិនបានសម្រាប់អ្នកផលទេព្រះអង្គលោកប្រើពាក្យហ្នឹងឯងមោក្ខបុរសគឺបុរសតួទៅទេបាទមកអត្តភាពហ្នឹងទេណាហ្នឹងបាទព្រះចបិតរបស់ស្ដេចលេខជីវីឃើញទេពោលតែឌីលព្រះដ៏មានប្រភពត្រូវតែបាទអត្តភាពអ្នកឯងនឹងត្រូវតែមិនបានសម្រេចអ្នកផលត្រូវតែជាមោក្ខបុបរោះហើយនឹងដំណាលនឹងព្រះអង្គអង្កលនឹងព្រះអង្គលោកទ្រង់សម្ដែងមកបាទអង្កលនោះបាទស្ដេចលេខជីវីនឹងឯងហើយនៅក្នុងអថកថាលោកបញ្ជាក់អំពីដំណាលពីរឿងបាទពីរឿងស្ដេចលេខជីវីនឹងទៀតទេណាដំណាលរឿងវែងឡាយហ្នឹងព្រះសម្មាសម្ពុទ្ធអាស្រ័យដោយព្រះអង្គមានបាទបាទមានបញ្ញាចក្ខុជាពុទ្ធញាណនឹងឯងឃើញនៅអតីតទាំងឡាយបាទស្ដេចលេខជីវីនេះកំណើតបង្អស់កើតដោយសាររឿងចេះទីណាអង្កលនោះនៅក្នុងក្រុងពរិណស័យនឹងឯងបាទអគ្គមហេសីច្រើនណាស់បាទព្រះពរាជាដែលគ្រប់គ្រងនៅនគរបាទក្រុងពរិណស័យនឹងឯងមានអគ្គបាទមានមហេសីនឹងឯងបាទអគ្គមហេសីនឹងឯងបាទទ្រង់នៅព្រះគរបាទក៏ប៉ុន្តែចៃដន្យអីនៅពេលនឹងទៀតណាមហេសីទី1មហេសីទី2មហេសីទី3ទី4ទៅច្រើនណាស់មិនដឹងប្រមាណទេបាទទ្រង់គរបាទស្មើគ្នាហើយអគ្គមហេសីនោះក៏បាទអគ្គមហេសីនោះក៏បាទមានថាខ្លួនឯងនឹងទ្រង់ត្រួតត្រងនៅគោហើយក៏ប្រាប់បាទដំណឹងនឹងឯងដល់ពរាជាហើយពរាជានោះក៏បាទប្រគល់ឬក៏ថ្វាយនៅបរិហាកោនឹងឯងបាទទៅដល់អគ្គមហេសីនឹងឯងដើម្បីរក្សានៅផ្ទៃឲ្យបានល្អបាទក៏ប៉ុន្តែចៃដន្យអីប្រគុណម្ចាស់រឿងនឹងហួសនិស័យដែលយើងត្រូវបាទដែលយើងស្មានដែលយើងអត់ដឹងក៏ប៉ុន្តែពាក្យនេះគឺជាពាក្យរបស់ព្រះអរហន្តបាទគឺជាពាក្យរបស់ព្រះអរិយបុគ្គលបាទដែលព្រះអង្គលោកពោលទុកដាក់នៅក្នុងអដ្ឋកថាព្រះអង្គលោកថាអគ្គមហេសីនៅពេលដែលគ្រប់ខែហើយនោះឯងបាទនៅពេលហ្នឹងពស់នឹងឯងចាស់ហើយក៏ជាថ្ងៃដែលត្រូវប្រសូតនៅបៀតចិត្តភ្លឺប្រសូតមកមហេសីដតីក្រៅអំពីអគ្គមហេសីទេវីនឹងឯងគេប្រសូតមកសិតតពរាជបុត្រល្អល្អល្អសិតជាអ្នកមានបុណ្យបាទអ្នកជាអ្នកមានបុណ្យឯចំពោះអគ្គមហេសីនេះទេវីអ្នកម្នាក់ឯងនៅពេលទៅប្រសូតមកលេងប្រសូតមកជាដុំសាច់បាទដុំសាច់មកជាភ្លុកមកមូលឲ្យកលាញ់បាទនៅនឹងមកអគ្គមហេសីនឹងនឹកឃើញថា
កូនអញកើតមកជាដុំសាច់អញ្ចឹងដូច្នេះខ្លាចខ្លាចអាប់យោះខ្លាចអត់នៅយោះបាទពរិជាទ្រង់ខ្ញាល់ពរិជាមិនពេញប្រតិទៅទម្លាក់តំណែងអគ្គមហេសីឃើញទេចិត្តនឹងចិត្តល្អហ៎មិនល្អទេបាទដុំសាច់ទេណាដុំសាច់បាទដោយផ្កាច្បាអញ្ចឹងអញចេញមកមកជាភ្លុះអញ្ចឹងមកបាទរួចហើយក៏យកដុំសាច់នឹងឯងនឹកឃើញថាកុំឲ្យអាប់នៅកិត្តិយសបាទខ្លាចធ្លាក់នៅតំណែងរបស់ខ្លួនដែលជាអគ្គមហេសីហើយឬក៏ជារឿងមួយអពមង្គលដល់ពរាជាឬក៏មានសេចក្តីអន្តរាយអ្វីខាងក្រៅដែលកើតដល់ព្រះនគរក៏យកដុំសាច់នឹងទុកនៅក្នុងបាទភេជ្ញមាសមួយបិទឲ្យជិតតាបាទហើយចារអក្សរនៅលើភេជ្ញមាសនឹងឯងថានឹងគឺជាពរាជាបុត្ររបស់អគ្គមហេសីនៃពរាជាក្រុងពរាណសីចាចានៅលើចានៅលើភេជ្ញៈបិទឲ្យជិតហើយក៏យកតបោះបណ្ដែតនៅលើខ្សែទឹកបាទទន្លេកុងកង្គាតែយកចោលបាទចុះដុំសាច់ហើយយកទៅចោលហើយបាទតាមទេទីណាក៏នៅរឿងបប៉ុណ្ណឹងក៏នៅយើងអាចពិភាក្សាដែរថាក្នុងសង្សារវត្តកាលណាបុគ្គលមិនអាចលះបង់នៅកិលេសបានទេប្រគុណម្ចាស់យ៉ាងនឹងឯងមិនថាម៉េចអញ្ចឹងបានយកចោលមិនទុកមើលសិនអត់ទេរឿងកិលេសបាទវាតែងតែប្រព្រឹត្តយ៉ាងនឹងហើយម្យ៉ាងទៀតបើយើងផ្អែកទៅលើកម្មហើយនឹងផលរបស់កម្មរឿងនេះវាជាការតតែងរបស់កម្មពិតពិតរបស់សង្ខារធរនៃសត្វលោកម្នាក់ម្នាក់ស្ដាប់បាននេះទេណាបាទនឹងឯងហើយវាព្រមទៅដោយកិលេសមិនតាន់លះបង់ផងវាមានការបើចង់បានយោត្រូវការបានលៀបត្រូវការយ៉ាងនេះទៅប្រព្រឹត្តយ៉ាងនោះប្រព្រឹត្តយ៉ាងនោះទៅដោយមិនខ្លាចពីរឿងអំពើអាក្រក់ឬអំពើបាបនោះឡើយតន្តិទេណាបាទឬនេះជាសេចក្តីពិតរបស់សង្សារវដ្តអញ្ចឹងឯងត្រូវតែអញ្ចឹងបាទនៅពេលដែលបាទនៅពេលដែលភេជ្ញមាសនឹងឯងដែលផ្ទុកទៅដោយដុំសាច់នឹងឯងបាទអណ្ដែតទៅសោះក៏នៅធ្លាក់នៅលើតែធ្លាក់នៅលើផ្ទៃទន្លេកុងគានឹងភ្លាមមកទេវតាថែរសាចោលហេតុអីបានជាទេវតាថែរសាប្រហែលជាអ្នកមានបុណ្យហើយបាទមែននេះទេណាបាទហើយជាអ្នកមានកុសលហើយមែននៅក្នុងអត្ថកថាទេវតាតាមថែរសាសូមបីតាបាទមហន្តរាយឬក៏សេចក្តីគ្រោះថ្នាក់ណាមួយដែលកើតអំពីរលកបាទដែលកើតអំពីរលកបន្តិចបន្តួចក៏អត់មានដែរមិនបាច់ចាំនិយាយរឿងត្រីធំធំមានទេណាឬក៏ត្រូវអមនុស្សឬក៏មនុស្សណាអីគេត្រូវទៅព្យាបាទទៅអីវាលិចអីអត់ទេវតាថែសាធិរថែរសាចប់បាទក៏ប៉ុន្តែបាទនៅពេលហ្នឹងគឺភេជ្ញមាសហ្នឹងចៃអណ្ដែតទៅហ្នឹងទេណាសុខស្រួលបាទផ្សេងខ្សានចិនិចអញ្ចឹងនៅជ្រឹងទលេកងគានឹងឯងមានតបោះមួយតបោះអេសីមួយនៅមាត់ជ្រឹងនឹងឯងបាទអាស្រ័យដោយអ្នកចិញ្ចឹមគោបាទអ្នកចិញ្ចឹមគោនៅមាត់ជ្រឹងនឹងឯងច្រើនតបោះហ្នឹងអាស្រ័យដោយអ្នកចិញ្ចឹមគោនឹងឯងបាទនៅនឹងមាត់ជ្រឹងនឹងឯងព្រឹកហ្នឹងបាទព្រឹកមិញចេញទៅកាន់កំពង់ទឹកក្លេកទឹកឃើញភេជ្ញមាសអណ្ដែតមកលោកមិនមែនគិតថាពីរឿងថាយ៉ាងម៉េចទេលោកគាត់តែបង្អោនចិត្តថាជារបស់បាំងស្គូលក៏លោកហែលទៅទាញយកចាប់យកនៅភេជ្ញមាសនឹងមកបាទដល់យកមកទៅលោកឃើញអសរលោកឃើញអសរហ្នឹងទៅលោកបើកមកឃើញដុំសាច់
លោកពិចារណាឃើញថាដុំសាច់នេះបើសិនជាដុំសាច់ធម្មតាម្លេះអុយហ៎លលួយហ៎ក៏ប៉ុន្តែវាអត់ស្អុយវាអត់លលួយលោកចេះពិចារណាអញ្ចឹងទេណាដែលចេះពិចារណាអញ្ចឹងកើតមកពីអីមកអំពីអនរបស់ដុំសាច់ហ្នឹងបនណាកំណប់ហ៎ដុំសាច់ហ្នឹងមានបនណាមានកំណប់ត្រប់ហ៎យល់បានទេទេណាបននឹងឯងវាទៅញ៉ាំងអ្នកដតីនឹងឯងឲ្យចេះគិតឲ្យចេះគូឲ្យចេះពិចារណាឲ្យចេះអនុគ្រោះបាទឲ្យចេះថែធួនឲ្យចេះយ៉ាងម៉េចគឺថាធ្វើម៉េចក៏ឲ្យមានដុំសាច់នឹងគ្រោះគ្រោះថ្នាក់ឲ្យចេះមើលឲ្យចេះពិចារណាហើយបើសិនជាវាអត់មានបនទេដុំសាច់នឹងអត់មានបនទេហ៎បាទឲ្យផលវិញហ៎ឃើញអូបានប៉ុណ្្នឹងហើយហាន់បដហើយបាទពុំអត់សាច់ផងហាន់យូមែននេះទេណាបាទកូនតែនេះបនអញ្ចឹងបានជាឃើញថាគុណនៃបនយើងទាំងអស់គ្នាដែលយើងចេះធ្វើបនមកពីអីមកពីយើងស្គាល់គុណរបស់បនបើយើងមិនឃើញសារៈរបស់បនទេយើងមិនឃើញគុណរបស់បនទេអត់ចេះធ្វើបនទេក៏ប៉ុន្តែប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីជាអ្នកបាទជាអ្នកស្គាល់ច្បាស់នៅគុណរបស់បននៅគុណរបស់ទៀននៅគុណរបស់សិលបានជាប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីជាអ្នកបាទមានចំណិតចំណូលចូលចិត្តអបនិស្ស័យក្នុងការឲ្យទៀនណាព្រោះដឹងថាទៀននឹងឯងមានគុណមែនទេស្គាល់អំពីគុណរបស់ទៀនប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីសមាទៀននៅសិលនឹងឯងមកពីដឹងថាគុណរបស់សិលនឹងឯងមានប្រកបដូចជានៅក្នុងពេលនេះយើងស្ដាប់រឿងឃើញដុំសាច់ដែលអណ្ដែតហ្នឹងគឺអាស្រ័យដោយបាទដុំសាច់នឹងឯងបាទប្រកបទៅដោយគុណគឺបឹងកុសលរមែងញ៉ាំងឲ្យអ្នកដតីនឹងឯងទៅជាមានមេត្តាករណាចេះពិចារណាយល់បានទេទីណាយល់ទេបាទមែនពិចារណាទៅឃើញថាដុំសាច់នេះប្រហែលជាដុំសាច់អីមួយយ៉ាងដែរពីព្រោះវាមានលលួយក៏ព្រោះវាអត់ចេះស្អុយអញ្ចឹងទុកហ៎លោកក៏យកដុំសាច់នឹងឯងទុកមកកន្លែងសំគូបាទដែលមានអាកាសនឹងល្អបាទទុកទៅលោកចេះទុកទៅលោកចេះបិណ្ឌបាតទៅបាទហើយធ្វើនៅសមណធម៌ជាធម្មតាអញ្ចឹងទៅកន្លះខែក្រោយមកទៀតណាដុំសាច់លេខបែកជា2លោកពិនិត្យវិច័យឃើញអូឥឡូវបែកជា2ដុំហ៎ចេញជា2ដុំដាច់គ្នាណាទៀតណាបាទតើបោះអីស្អីឃើញយ៉ាងហ្នឹងក៏យកទៅដាក់កន្លែងមួយទៀតបាទដើម្បីរក្សាឲ្យល្អមែនទេណាពីព្រោះចង់ដឹងដល់តែកន្លះខែក្រោយមកទៀតដុំសាច់មកដុំក៏បែកជាពួក5ចេញពួក5មកហ่ะនៅក្នុងអធិកថាចារលោកប្រាប់ថាដៃ2ជើង2ក្បាល1ក៏តែជាពួកទេណាបាទចេញជាពួកដូចគ្នាកន្លះខែក្រោយមកទៀតបាទចេញរៀងមកក្បាលចេញដៃ2ជើង2មកទាំងអស់បាទហើយដឹងបាទដឹងភេទទៀតស្រីមួយប្រុសមួយបាញ់ដូចកូនអញ្ចឹងបាទអូយពីដើមគាត់តែបិណ្ឌបាតថាពីដើមគាត់តែបិណ្ឌបាតល្មមមកខ្ទួមវិញមកអាស្រមវិញហើយមកដល់នេះវាត្រូវគិតគូខំទៅបិណ្ឌបាតឲ្យខំឆាន់ខ្លួនឯងឲ្យមានសុខភាពល្អពីព្រោះអីពីព្រោះអាក្មេងពីនឹងត្រូវទឹកដោះត្រូវការទឹកដោះហើយអីស្អីនឹងត្រូវមានអីមានដោះអាណាងឲ្យបើមេដៃទេណាបាទមេដៃនឹងហូរទឹកដោះមក
បាទមើលទៅនៅក្នុងអត្ថកថានេះលោកបញ្ជាក់ថាតបនឹងខំឆាន់នៅអាហារនឹងដើម្បីឲ្យមានទឹកដោះបាទហើយទៅដាក់ទៅបាទអាមួយបើកហ្នឹងមួយបើកថាបើករកបាទបើកមេដៃបាទម្នាក់មួយកូនក្មេងនឹងរស់អាស្រ័យដោយទឹកដោះដែលចេញតាមមេដៃរបស់តបនឹងឯងបាទដល់តែធំឡើងបាទដល់តែធំឡើងទៅតបលោកដឹងលោកដឹងថាក្មេងទាំងពីរនេះមានបុណ្យណាស់មានបុណ្យបន្តិចទេថ្ងៃក្រោយគឺជាវិរិយជាមួយគ្រប់គ្រងនៅព្រះនគរមួយដ៏ធំបាទដូច្នេះក៏នៅពេលដែលតបនឹងឯងមានការរវល់ពីរឿងអញ្ចឹងក្មេងពីរនឹងល្ងេលងាក់បាទតកូនហើយវាអាខ្លះវាយំទេអាខ្លះវាស្អីស្អីហើយទាញចពោះចុះចពោះឡើងទៅមុខទៅក្រោយទៅទាំងពីរអ្នកនឹងអ្នកដែលបាទអ្នកដែលអ្នកដែលចិញ្ចឹមកូននៅមាត់ជើងនឹងឃើញសេចក្តីលំបាករបស់តបនឹងក៏អូយលោកម្ចាស់ហើយឥឡូវឈប់ចិញ្ចឹមនឹងទៅឥឡូវឲ្យពួកខ្ញុំមកខ្ញុំនឹងយកទៅចិញ្ចឹមជំនួសកុំឲ្យខូចដាច់ដល់សមណធម៌របស់លោកម្ចាស់តបនឹងក៏យល់ព្រមថាបើអ្នកមានការអនុគ្រោះអធិស្ឋានស្រ័យយ៉ាងនឹងល្អហើយចឹងពួកបាទអ្នកចិញ្ចឹមពួងកូលកោនោះក៏យកក្មេងពីរនាក់នឹងយកទៅចិញ្ចឹមនៅក្នុងស្រុកទៅណាបាទចិញ្ចឹមទៅក្មេងពីរនឹងចូលទៅក្នុងស្រុកទៀតណាគិតទៅពីតបធៈគេគិតទៅពីវាយគេក្មេងដែលជាកូនបង្កើតរបស់នាយកោបាលនឹងឯងវាយគេមួយថ្ងៃធ្វើបាបគេមួយថ្ងៃទាំងពីរនាក់នឹងព្រួតវាយតកូនគេមួយថ្ងៃកូនគេនឹងយំទៅប្រាប់ម្ដាយគេថាអាកូនតាបោះនឹងឯងកាចយកវាយខ្ញុំធ្វើឲ្យខ្ញុំលំបាករហូតដល់ម៉ែឪគេខឹងមែនណាម៉ែយើងម៉ែគេឬសូគេវាយកូនខឹងអូយខឹងណាស់ទៀតណាមែនម៉ែឪនេះចិញ្ចឹមកូននឹងប្រកាន់កូនណាស់កាន់ជើងកូនណាស់មែនអីវាយមែនវាយគេមែនណាវាយធ្វើបាបគេរហូតដល់គេដេញអត់លេងចិញ្ចឹមនឹងបានធំខាសនឹងណាឈប់គេលេងអញ្ចឹងបាទនៅពេលហ្នឹងឯងអាស្រ័យដោយកលែងតំបន់ហ្នឹងដែលពួកចិញ្ចឹមកោបាលហ្នឹងឯងបាទចិញ្ចឹមបាទចិញ្ចឹមនៅក្មេងទាំងពីរហ្នឹងហើយដេញក្មេងទាំងពីរហ្នឹងឯងលេងចិញ្ចឹមហ្នឹងឯងត្រង់កលែងហ្នឹងគេហៅថាវច្ជីនគរបាទវច្ជីប្រទេសដែនវច្ជីដែលស្ដាប់លោកគ្រូសំដែងណាណានឹងគឺដែនវច្ជីឲ្យដាក់ឈ្មោះដែនវច្ជីឲ្យហើយក្មេងហ្នឹងបាទអាស្រ័យដោយកើតមកមានពើសម្បុលមិនល្អបាទមកជាដុំសាច់មកជាអីអញ្ចឹងទៅបាទដល់ទៅពេលធំអាយុ16ឆ្នាំដោយសេចក្តីបណ្ដាំរបស់តាបោះនឹងឯងផ្ដាំដល់អ្នកចិញ្ចឹមកោថានៅពេលដែលបាទអាយុ16ឆ្នាំត្រូវរៀបអភិសេកក្មេងទាំងពីរនឹងជាបាទជាស្វាមីជាភរិយាអញ្ចឹងទៅហើយកសាងព្រះនគរដើម្បីលើកអ្នកទាំងពីរនឹងឯងទៅជាពរិយជាគ្រប់គ្រងនគរនឹងឯងដាប់តន្តទេណាត្រូវយកក្មេងទាំងពីរនឹងឯងត្រូវអភិស័យទៅជាពរិយជាគ្រប់គ្រងវាទីឲ្យទៅជានគរមួយចំងាយ100យោជន៍បាទហើយគាត់ដាក់ឈ្មោះថាលិជ្ឈវីតបានេះទេណាលិជ្ឈវីនឹងមកពីមានអីមកពីមានវណ្ណៈនឹងឯងវាស្អាតបាទកើតមកមិនមើលដុំសាច់ក្ហមល្ងាលអញ្ចឹងបាទនឹងដំណើររឿងនេះបាទដែនវច្ជីដែលគ្រប់គ្រងដោយស្ដេចលិជ្ឈវីនឹងមានដំណើរដល់ពីក្មេងនឹងឯងបាទដល់ពីក្មេងពីរនាក់នឹងឯងហើយដល់កើតបាទបង្កើតឬក៏
បាទបានកសាងព្រះនគរនឹងរួចហើយគ្រប់គ្រងដោយក្មេងពីរនាក់នឹងឯងបាទដែលជាស្ដេចលិចជីវីនឹងឯងក៏ចេះតែបន្តបាទបន្តពូជពងអត់ឲ្យបែកទេពូជនឹងបាទអត់ឲ្យបែកអំពីយោតកូលដល់ទីអីទីណាទេឲ្យចប់នៅក្នុងវងតកូលនឹងឯងបាទចប់រហូតទៅបាទបានចប់ឈ្មោះជាស្ដេចលិចជីវីឯសុណខិតតនឹងឯងដែលពលតេះឌីលព្រះដ៏មានប្រភេទហ្នឹងគឺជាកូនរបស់ស្ដេចលិចជីវីនៅក្នុងបាទដែនវជីហ្នឹងឯងតន្តេបាទណាបាទហ្នឹងហើយបាននគរហ្នឹងឯងបាទនគរហ្នឹងអាស្រ័យដោយពរាជាលិចជីវីហ្នឹងឯងគ្រប់គ្រងដោយប្រពៃយ៉ាងនឹងយ៉ាងនឹងទៅមានការសបោសបាយបាទមានការទលំទលាយលូតលាស់បរិបូរចឹងទៅបានជានគរហ្នឹងដាក់ឈ្មោះថានគរវេសាលៃតន្តេទេណាគ្រប់គ្រងដោយស្ដេចលិចជីវីដែលលឺនាងអមបាលៃបាទបាទពលបាទពលជាមួយនឹងស្ដេចកូនស្ដេចលេខជីវីដែលទៅអារាធនាប្រគេនផតព្រះដ៏មានប្រភិយនៅក្នុងបាទព្រៃអំពវ័ននោះបាទនៅក្នុងនៅពេលនឹងឯងបាទសុណខិតតៈដែលជាពរិជ្ជបុត្ររបស់ស្ដេចលេខជីវីនឹងឯងក៏មានសេចក្តីជាថាចូលទៅបួសជាមួយនឹងបាទក្នុងសំណាក់ព្រះដ៏មានប្រភិយដល់តែទៅបួសទៅទៀតណាដល់ទៅបួសទៅក៏ទៅចូលទៅកល់ព្រះដ៏មានប្រភិយដើម្បីសុំនៅកម្មដ្ឋានដើម្បីបរកម្មទៅជាភ្នែកទេពតបានទេបាទជាភ្នែកទិព្វព្រះអង្គលោកបាទព្រះអង្គក៏លោកឲ្យកម្មដ្ឋានដើម្បីភ្នែកទិព្វហ្នឹងទៅដល់បានភ្នែកទិព្វទាំងហ្នឹងទៅដល់បានឃើញបាទឃើញទេវតាឃើញទេពអប្សរឃើញទេពធីតាបាទនៅក្នុងបាទឲ្យឈាននៅក្នុងតាវតាវតឹងដោយបកាណាយ៉ាងណាយ៉ាងណាក៏ប៉ុន្តែឃើញតែរូបទេវតាក៏ប៉ុន្តែវាអត់ដឹងថាទេវតាញាយយ៉ាងម៉េចចង់ស្ដាប់ថាសលេងទេវតាទៅវារស់ឬក៏វាទន់វាភ្លន់យ៉ាងណាសភាពយ៉ាងណាសំលេងទេវតាអញ្ចឹងក៏ចូលទៅកល់ព្រះដ៏មានប្រភពដើម្បីសុំនៅកម្មដ្ឋាននៅបាទនៅទិព្វសោតនឹងឯងព្រះសម្មាសម្ពុទ្ធលោកប្រមាណមើលឃើញថាបាទសុណខិតតៈដែលជាព្រះជាបុត្ររបស់ស្ដេចលោកជីវីមានឧបនិស្ស័យដើម្បីសោតតិព្វព្រះអង្គលោកមានប្រាប់ព្រះអង្គលោកអត់ប្រាប់ត្រង់កន្លែងនឹងឯងបាទប្រគុណម្ចាស់ត្រូវដឹងលោកតាលោកយាយបងប្អូនប្រស័យត្រូវដឹងថាព្រះសម្មាសម្ពុទ្ធកាលណាប្រមាលមើលទៅឃើញថាយើងមិនមានឧបនិស្ស័យលោកអត់សំដែងទេលោកអត់សំដែងលោកអត់ប្រាប់នៅកម្មដ្ឋានដើម្បីឲ្យយើងចម្រើនទេមកពីយើងអត់ឧបនិស្ស័យតន្តេទេណាកន្លែងនឹងក៏សំគួរដែលយើងត្រូវពិចារណាថាពេលនេះដែលយើងត្រូវសន្សំនៅឧបនិស្ស័យប៉ុណ្ណឹងសូមអនុមោទនី កាលនេះក៏សំគួរដែលយើងត្រូវពិចារណាថាពេលនេះដែលយើងត្រូវសន្សំនៅឧបនិស្ស័យដល់បានទេបាទហើយយើងត្រូវឲ្យយល់អំពីរឿងអពាកថាឧបនិស្ស័យទៀតថាបុគ្គលដែលមានឧបនិស្ស័យយ៉ាងម៉េចបុគ្គលដែលមានឧបនិស្ស័យគឺបុគ្គលដែលស្ដាប់នឹងព្រះធម៌អ្នកណាស្ដាប់អ្នកខ្លាយកចិត្តទុកដាក់ស្ដាប់នៅព្រះធម៌ដែលជាអាវាតរបស់ព្រះសម្មាសម្ពុទ្ធឈ្មោះថាជាអ្នកមានឧបនិស្ស័យតាមទីទីណាពីព្រោះខណៈដែលស្ដាប់នឹងឯងកំពុងសន្សំកពូននៅឧបនិស្ស័យញ៉ាំងឲ្យព្រះសម្មាសម្ពុទ្ធលោកប្រមើឃើញថាបុគ្គលនឹងឯងមានទីពឹងហើយបុគ្គលនឹងឯងមានទីតោងហើយសំគួរដល់ព្រះអង្គនឹងឯងបាទប្រទាននៅកម្មដ្ឋានដើម្បីញ៉ាំងឲ្យផលនឹងឯងសំរេចឡើងតើលេទីណា
ហើយសនៈខេតតលិជវីនោះអត់ដឹងវាដឹងតែខ្លួនឯងមានឧបនិស្ស័យខាងអីយើងអត់ដឹងចេះតែសុំកម្មដ្ឋានដោយសេចក្តីប្រាថ្នាចង់បានរបស់ខ្លួននឹងឯងព្រះអង្គលោកអត់ប្រាប់ដល់លោកអត់ប្រាប់ទៅបាទសនៈខេតតនឹងមានសេចក្តីក្រោតខឹងមកដោយសេចក្តីថាយ៉ាងម៉េចថាដោយសេចក្តីថាព្រះសម្មាសម្ពុទ្ធនឹកឃើញប្រហែលជាឯងជាកូនខ្សត្របាននៅទិព្វសោតហើយបាទឥឡូវមកប្រាថ្នានៅបាននៅទិព្វចក្ខុហើយឥឡូវមកបាននៅទិព្វសោតទៀតហើយព្រះអង្គមិនប្រាប់ខ្លាចឯងចេះទៅបាទបាននៅទិព្វសោតហើយបាននៅញៀនដតីទៀតលោហោដល់អាសវៈខយញ្ញានបកាបកាយ៉ាងណាដូចជាស្មើនឹងព្រះអង្គនឹងឯងអបកិត្តិយសបាទព្រះអង្គនឹងឯងអស់នៅលៀបអញ្ចឹងបានជាព្រះអង្គមិនប្រាប់នៅកម្មដ្ឋានដូច្នេះបកមកសម្ពុតកាសាវៈនឹងកាសាយៈនឹងបកចេញសឹកតែម្ដងខ្ជិលឡះខ្ជិលបោះបាទចេញទៅព្រះនឹងបកតែសម្ពុតកាសាយៈនឹងចោលទៅបាទតនុយធម្មតាដូចជាកោះដើរទៅពោលប្រកាសនៅក្នុងមហាជនក្នុងកណ្ដាលបរិស័ទទាំងឡាយប្រាប់ថាព្រះដ៏មានប្រភិព្រះសម្មាសម្ពុតព្រះសមណគោដំនេះបាទមិនមានចេះធរអីលោកកតរៈធរអីណាទេអត់ចេះទេចេះតែថាចេះតែសំដែងទៅតាមតែលោកឆ្លៀសតាមតែលោកនឹកគិតតាមតែលោកឆ្លាតវាវេចេះតែសំដែងទៅអូចេះតែថាទៅពោលតែឌីលរបស់ព្រះអង្គហ្នឹងក៏ប៉ុន្តែតាមពិតព្រះអង្គលោកមានពិតទេលោកមានពិតទេធរដែលជាឧត្តរមនុស្សធរមានពិតទេមានពិតក៏ប៉ុន្តែសុណខិតតពោលដោយពាក្យសេចក្តីមិនពិតថាព្រះអង្គមិនមានសាបានទេត្រង់ឡើយនឹងឯងដែលពោលតេះឌីលកោះជីកោះរំលើងក៏ប៉ុន្តែអ្នកស្រុកនៅបាទអ្នកស្រុកនៅដែនបាជីហ្នឹងបាទនៅក្នុងក្រុងវេសាលីហ្នឹងអរិយបុគ្គលច្រើនណាស់ទៀតអរិយបុគ្គលច្រើនណាស់សោតាបនសកតិគាមីអនាគាមីច្រើនណាស់នៅក្នុងក្រុងវេសាលីហ្នឹងដូច្នេះសនខិតតលិជវិបុត្រនឹងអត់ហ៊ានទេថាព្រះអង្គនឹងឯងគ្មានធម៌លោកកតរៈអីណាឧត្តរមនុស្សធម៌ក៏អត់មានអីណាគឺជាសេចក្តីនឹកគិតបាទប្រកាសដោយសេចក្តីឆ្លាតវាងវៃរបស់ព្រះអង្គតែប៉ុណ្្នឹងទេតាមពិតធម៌នឹងអត់មានជាធម៌ដែលព្រះអង្គទ្រង់ត្រាស់ដឹងទេក៏ប៉ុន្តែថាអញ្ចឹងមែនក៏ប៉ុន្តែប្រើពាក្យអញ្ចឹងថាក៏ប៉ុន្តែធម៌របស់ព្រះអង្គនឹងនរណាធ្វើតាមនរណាប្រតិបត្តិតាមដល់ទីបំផុតនៃវត្តដាក់ទុកណែទៅចេះវិញមកពីអីបានជាបាទសុណខិតតនឹងនិយាយទៅថាខ្លាចបាទប្រជាជននៅក្នុងក្រុងវេសាលីនឹងគេពោលតេះឌៀលគេបាទប្រហាលោកពីព្រោះគេសិតតសោតាបណ្ឌបុគ្គលសកតាគេមេបុគ្គលអនាគេមេបុគ្គលពោលតធរនឹងមិនបានសម្រេចទេគេបានសម្រេចមកគំនោះមែនទេណានឹងប្រកាសគេថាឲ្យហើយយីថាព្រះអង្គអត់មានដឹងត្រាស់ដឹងយ៉ាងម៉េចព្រះអង្គអត់មានឧត្តរមនុស្សធម៌យ៉ាងម៉េចឥឡូវខ្ញុំប្រតិបត្តិតាមខ្ញុំធ្វើតាមខ្ញុំប្រព្រឹត្តតាមឥឡូវបានសម្រេចជាសោតាបណ្ឌបុគ្គលជាសកតាជាអនាគាហើយនេះឯងថាអត់មិនបានជាចុងក្រោយនឹងប្រើពាក្យថាធម៌របស់ព្រះអង្គនឹងលោកអត់ត្រាស់ដឹងទេលោករិះគិតក៏ប៉ុន្តែអ្នកណាហ៊ានទៅធ្វើតាមប្រតិបត្តិតាមរមែងរួចផុតអំពីសេចក្តីទុកបាទតាប់តន្តិទេណានឹងឯងបាទប៉ុណ្ណឹងប្រកាសគេអញ្ចឹងបាទព្រះវាព្រះកាលពេញឥឡូវព្រះសារិបុត្រលោកលឺក៏លោកយកដំណឹងមកក្រាបថ្វាយបង្គំព្រះដ៏មានព្រះភិក្ខុ
ត្រង់កន្លែងនឹងឯងខ្ញុំលើកអំពីស្ទិបបសោតនឹងឯងបើចង់និយាយអំពីប្រកេនប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់សូមបីតែចិត្តបាទដែលជាអភិជ្ញាដើម្បីសម្រេចឲ្យទៅជាទិបសោតនោះក៏អាស្រ័យដោយឧបនិស្ស័យនៃការសន្សំរបស់យើងដែរនៅពេលដែលយើងអត់មានឧបនិស្ស័យចិត្តនឹងក៏អត់កើតកើតដែរខ្ញុំចង់និយាយយ៉ាងហ្នឹងទេណាដូច្នេះអ្វីអ្វីទាំងអស់គឺកើតឡើងអាស្រ័យដោយបច្ច័យបើយើងមានសន្សំនៅបច្ច័យដើម្បីគ្រប់គ្រាន់ទេសូម្បីតែមិនបាច់និយាយរឿងមគ្គផលសូម្បីតែទិបសោតនឹងក៏អត់កើតដែរដូចជាព្រះសម្មាសម្ពុទ្ធប្រមើមើលនៅឧបនិស្ស័យរបស់សុណខតៈលិជវិបុតអត់មានឧបនិស្ស័យដើម្បីទិបសោតទេក៏ព្រះអង្គមិនបានប្រទាននៅកម្មដ្ឋានដើម្បីដល់បាទបរិជ្ជបុតនឹងចម្រើនដែរពីព្រោះអិតអង្គអំពើតាមទេទីណាបាទហើយសម្រាប់សិនហើយចាំចូលលោកវិញខ្ញុំបញ្យល់តទៅទៀតណាទីណាហើយសូមអនុមោទនីណាទីណាបាទលើមានសំណួរសំណួររបស់បាទរបស់លោកប្អូនសនម៉ារឌីបាទខ្ញុំបាទសូមគោរពសួរលោកគ្រូបានស្ដាប់កសែតមេរៀនធម៌របស់លោកគ្រូបង្រៀននៅវត្តឧណាឡោមសម្ដែងថាភ្នែកអត់ឃើញរូបចក្ខុវិញ្ញាណអត់ដឹងឬឃើញទេចក្ខុវិញ្ញាណអត់ដឹងឬអត់ឃើញទេបាទសូមលោកគ្រូមេត្តាអធិស្ឋានក្នុងសេចក្តីនេះឲ្យទានបាទបាទភ្នែកបាទភ្នែកអត់ឃើញរូបទេបាទឯចក្ខុវិញ្ញាណអត់ដឹងនឹងអត់ឃើញទេចក្ខុវិញ្ញាណជានាមធម៌ជាធាតុដឹងហើយដល់ថាអត់ដឹងអានេះតើតែចេះណាលោកប្អូនតើថាតើបានស្ដាប់បាទគាត់បយលពីអើយមកដោយសេចក្តីណាសេចក្តីណាបានមកចាប់ពាក្យនឹងគាត់បានពីព្រោះនាមធម៌ជាធាតុដឹងដឹងនៅអារម្មណ៍ហើយបើសិនជានិយាយថាអត់ដឹងបាទគាត់នៅប្រតែនៅក្នុងនេះនឹងគាត់អត់ដឹងថាអញ្ចេះបាទបាទចក្ខុវិញ្ញាណនឹងឯងបាទដឹងនៅរូបឃើញនៅរូបក៏ប៉ុន្តែវាមិនមានខ្លួននឹងដឹងថាវាជាអ្នកឃើញនៅរូបដឹងនៅរូបនឹងបាទបកស្រាយអញ្ចឹងប្រកាន់អញ្ចឹងបាទពីព្រោះអីពីព្រោះសភាវៈទាំងអស់សូន្យចាក់នៅខ្លួននិងសាកចាក់សូន្យចាក់នៅវត្ថុដែលជារបស់ខ្លួនដូច្នេះចក្ខុវិញ្ញាណនឹងក៏វាអត់មានខ្លួនវាដែរតាមនេះទេណាឧទាហរណ៍មកថាខ្ញុំនិយាយថាឥឡូវឧទាហរណ៍មកថាដូចជាល្ងើកភ្លើងឃើញទេណាល្ងើកភ្លើងក្តៅហ៎ប៉ះយើប៉ះយើងចន់ក្តៅណាគាត់ថាល្ងើកភ្លើងខ្លួនវាដឹងថាវាអ្នកក្តៅហ៎បាទហ្នឹងយើងចង់និយាយពីរឿងសភាវៈទាំងឡាយអញ្ចឹងបាទថាវាសូន្យចាក់ខ្លួនវាមិនមែនខ្លួនរបស់វាណាមួយដែលថាវាមានដើម្បីជាទីតាំងខ្លួនវាថាត្រូវកើតមកហើយត្រូវដឹងនៅឃើញហើយវាអ្នកដឹងថាខ្លួនអញហ្នឹងគឺជាអញអ្នកឃើញណាក្រៅពីអ្នកដតីគឺអត់មានអ្នកណាអ្នកឃើញគឺខ្លួនអញឃើញវាអត់ដឹងទេវាគាត់ថាធាតុធម្មជាតិបាយ៉ាដែលមានបាទដែលមានកិច្ចបាទដែលមានលក្ខណៈឃើញនៅអារម្មណ៍ដឹងនៅអារម្មណ៍គាត់ថាសួរវាខ្លួនវានឹងដឹងថាវាអ្នកជាអ្នកឃើញឬដឹងហ៎
អ្នកណាអ្នកដឹងថាចក្ខុវិញ្ញាណហ្នឹងឯងដឹងអារម្មណ៍ណាអ្នកអីដែលអ្នកដឹងស្អីដែលដឹងថាចក្ខុវិញ្ញាណហ្នឹងឯងឃើញនៅរូបគឺបញ្ញាបញ្ញាដែលតែដឹងដឹងថាសភាវៈហ្នឹងឯងគឺសភាវៈដឹងនៅអារម្មណ៍មានលក្ខណៈបាទមានលក្ខណៈយ៉ាងម៉េចថាមានលក្ខណៈដឹងនៅសំឡេងហ្នឹងឯងមកជាអារម្មណ៍គឺថានោះដែលដឹងអញ្ចឹងស្អីដែលអ្នកដឹងហ្នឹងមានបញ្ញាមែនទេក៏ប៉ុន្តែចក្ខុវិញ្ញាណហ្នឹងវាដឹងថាអញនៃអ្នកឃើញបាទរូបរូបាភិពុខៃភាវៈបច្ចុប្បឋានហ្នឹងគឺថាមានតម្រង់មុខឆ្ពោះទៅរោគរូបជាអារម្មណ៍គឺដឹងបានត្រឹមតែរូបរូបមត្តារមណៈបាទហើយកើតអំពីបច្ច័យចក្ខុវិញ្ញាណហ្នឹងបាទនឹងនិយាយប៉ុណ្ណឹងស្ដាប់បានទេទីនេះស្ដាប់បានទេគឺថាអ្នកដែលដឹងថាចក្ខុវិញ្ញាណដែលដឹងនៅរូបឃើញនៅរូបដែលមានលក្ខណៈយ៉ាងហ្នឹងគឺបញ្ញាណាទីណាដល់តាំងទេមិនមែនចក្ខុវិញ្ញាណគឺថាអញគឺជាអ្នកឃើញនៅរូបមែនទេមែនចក្ខុវិញ្ញាណហ្នឹងវាអ្នកដឹងខ្លួនវាថាវាគឺជាអ្នកឃើញនៅអារម្មណ៍ឃើញនៅរូបមែនទេគឺបញ្ញាដឹងថាចក្ខុវិញ្ញាណហ្នឹងឯងបាទឃើញនៅអារម្មណ៍ហើយដែលកើតអំពីបច្ច័យដាក់បានទេទីណាបាទរូបារមណាយកិរិយាមโนធេតយៈអបកិមៈបាទឃើញទេអបកិមៈមានថាអាស្រ័យដោយកិរិយាមโนធេតគឺបញ្ញទ្វារវិជ្ជនៈចិត្តនឹងឯងដែលមានរូបមកជាអារម្មណ៍នឹងឯងប្រាស់ទៅវាតតបញ្ញទ្វារវិជ្ជនៈសណៈចិត្តដែលមានរូបមកជាអារម្មណ៍រលត់ទៅទើបចក្ខុវិញ្ញាណកើតឡើងបើអត់មានបញ្ញទ្វារវិជ្ជនៈចិត្តនឹងរលត់ទេចក្ខុវិញ្ញាណកើតបានទេអត់កើតទេមែនទេណាទាំងអស់នឹងដែលដឹងបានគឺបញ្ញាសុទ្ធសុទ្ធគឺបញ្ញាឋានអនុវិបស្សនាឬក៏វិបស្សនាតាំងទេទីណានឹងដែលដឹងនោះក៏ប៉ុន្តែត្រង់ធម្មជាតិនឹងអត់បាទធម្មជាតិនឹងអត់ដឹងទេអត់ដឹងតែខ្លួនវាជាអ្នកឃើញខ្លួនវាជាអ្នកដឹងនៅអារម្មណ៍ខ្លួនវាគឺជាត្រូវកើតឡើងអាស្រ័យដោយមានបញ្ញទ្វារិយចណៈចិត្តរលត់ទៅអត់ដឹងទេធម្មជាតិនឹងសូន្យចាកខ្លួនសូន្យចាកវត្ថុជារបស់របស់ខ្លួនបើខ្លួនវាអត់មានផងនឹងទៅសង្កល់ថាមានរបស់អីជារបស់ខ្លួនវាទៀតមែនទេទីណាប៉ុណ្ណឹងបានទេលោកប្អូនបាទម៉ារ៉ាឌីស្ដាប់បានទេហើយប្អូនយកទៅស្ដាប់កសែសាថ្មីឡើងវិញទៅទីណាយងបាទលោកគ្រូក៏ពន្យល់លោកគ្រូក៏ពន្យល់ពីដើមមកក៏ពន្យល់ហូហែហូហែមកបានក៏បញ្ជាក់ពាក្យបាទតោះលោកប្អូនស្ដាប់យ៉ាងហ្នឹងទៅស្ដាប់ពីហូហែមកបានគឺត្រូវពាក្យហ្នឹងបាទនឹងណាលោកប្អូនអញ្ជើញស្ដាប់ម្ដងទៀតហើយបើសិនជាស្ដាប់មិនយល់អីយ៉ាងណាចាំសួរខ្ញុំសាថ្មីទៀតដាប់តាំងទីណាអញ្ចឹងសំណួរហ្នឹងប៉ុណ្ណឹងណាប៉ុណ្ណឹងបានហើយទីណាបាទហ្នឹងហើយឥឡូវខ្ញុំបន្តពីរឿងសោតតសាទៀតអោះទិបសោទៀតដែលយើងលើកយកពាក្យរបស់ព្រះអង្គដែលលោកសម្ដែងថាណែព្រះពុទ្ធទាំងឡាយដែលព្រះអង្គលោកទ្រង់ប្រទានសម្ដែងនៅកម្មដ្ឋានតើតើបុគ្គលនឹងមានឧបនិស្ស័យយើងចាំពាក្យហ្នឹងទៀតណាយើងចាំពាក្យហ្នឹងដូចជាតិបសោតនេះវាតើបុគ្គលមានឧបនិស្ស័យដើម្បីចម្រើនកម្មដ្ឋានសម្រាប់បាទព្រមទៅដល់កម្មនៃសោតនេះតិបសោតនឹងបានបាទស្អីទៅដូចជាហេតុជាវិច័យដើម្បីញ៉ាំងឲ្យតិបសោតកើតឡើងវាត្រូវតែមានវាត្រូវទទួលនៅឧបនិស្ស័យបាទពីព្រោះអីពីព្រោះនេះជាបញ្ញាមួយបាទដើម្បីអីដើម្បីញ៉ាំងឲ្យបាទសោត
វតិបវញ្ញាណនឹងឯងកើតឡើងពីព្រោះអីពីព្រោះការដែលទិបបសោតនឹងឯងកើតឡើងនោះព្រោះកម្មយកនៅសំឡេងនិមិត្តនឹងឯងមកជាអារម្មណ៍គេនិយាយនៅជើងមេឃនោះយើងឮឃើញទេបាទពីព្រោះអីពីព្រោះនៅពេលនឹងឯងបាទនៅពេលនឹងបញ្ញានឹងឯងបានបាទចុះសុបទៅក្នុងសតិនិមិត្តរបស់សំឡេងនៅឆ្ងាយក៏ដោយជិតក៏ដោយលើក៏ដោយក្រោមក៏ដោយបាទនៅទិសឯណាឯណាក៏ដោយក៏ប៉ុន្តែអាស្រ័យបាទញាតនឹងឯងបាទបានចុះសុបទៅក្នុងនិមិត្តរបស់សំឡេងដោយអំណាចនៃអីថាដោយអំណាចនៃការផ្សាយនៃវិតកនៃការរិះគិតទៅទីណាបើភ្នែកទិព្វដោយអំណាចនៃអាលោកសញ្ញាដោយពន្លឺអាស្រ័យដោយអំណាចនៃពន្លឺសូម្បីតែយប់ទេក៏ប៉ុន្តែយប់នោះក៏ដូចជាថ្ងៃសូម្បីតែថ្ងៃក៏ប៉ុន្តែថ្ងៃនឹងដូចជាយកមកអំពីអីមកអំពីបាទដោយអំណាចនៃការផ្សាយនៅអាលោកសញ្ញាមានពន្លឺជានិច្ចបាទបានជាទិព្វឆៈខុនឹងឯងកើតឡើងតន្តេក៏ប៉ុន្តែពីរឿងសោតតិទ្ធវិញទៅជាតិទិព្វវិញមិនមែនអាស្រ័យទៅលើអាលោកសញ្ញាទេគឺដោយអំណាចនៃការផ្សាយនៃវិតកការត្រេះរិះបាទការតែគេនឹងសម្លេងគេនិយាយនឹងសម្លេងនឹងសម្លេងនិយាយពីរឿងអីឃើញទេស្រាប់បានទេណានឹងដោយអំណាចនៃការផ្សាយនៃវិតកតន្តិទេណាក៏ប៉ុន្តែការផ្សាយនៅអំណាចនៃវិតកនោះគឺត្រួតត្រងអាស្រ័យដោយអិទ្ធិបាទនោះអ្នកចម្រើនអបរំនៅអិទ្ធិបាទ4ឯណាបាទបានញ៉ាំងឲ្យអភិញ្ញានឹងឯងកើតឡើងបានបើអត់នេះឯងអត់មានសន្សំនៅអិទ្ធិបាទ4ទេដូច្នេះមានឧបនិស្ស័យអីនឹងចម្រើននៅសោតបសោនៅសោតិបសោតបានសុណខតៈមកពីអត់មានឧបនិស្ស័យហ្នឹងអត់បានអបរំអត់បានបង្វឹកចិត្តអត់បានវឹកវើដើម្បីនឹងឧបនិស្ស័យញ៉ាំងឲ្យអិទ្ធិបាទនឹងឯងសម្រាប់គោះដល់ការព្រមនៃកិច្ចទាំងឡាយនឹងបានតិបសោតនឹងអត់ទេបាទដើម្បីអីថាគឺពិខុនៅក្នុងសាសនានឹងឯងគឺត្រូវបាទត្រូវអបរំត្រូវចម្រើនត្រូវវឹកហាត់បាទពីរឿងអិទ្ធិបាទមានអីឆន្ទៈមែនទេណាអិទ្ធិបាទ4មានឆន្ទៈ1មានអីទៀតវិរិយៈ1មានចិត្ត1ហើយនឹងវិមੰងបាទវិមੰងសៈនេះគឺបញ្ញា1បាទធម៌ទាំង4ឯងហៅថាអិទ្ធិបាទចម្រើនឲ្យដល់ព្រមបាទត្រូវញ៉ាំងអីបាទត្រូវចម្រើនត្រូវវឹកហាត់ចម្រើនអបរំនៅឆន្ទៈសមាធិឲ្យកើតឡើងឃើញទេបាទត្រូវចម្រើនវឹកហាត់នៅវិរិយៈសមាធិឲ្យកើតឡើងចិត្តសមាធិឲ្យកើតឡើងបាទវិមੰងសសមាធិឲ្យកើតឡើងឲ្យកើតព្រមដល់កិច្ចនៃការកាន់យកនៅសតិនេះមិត្តហើយក៏បង្អោនបាទបង្អោនចិត្តទៅនិមិត្តរបស់សំឡេងនឹងឯងនឹងបានញ៉ាំងឲ្យអភិញ្ញានឹងឯងកើតឡើងកាន់យកនៅសំឡេងទោះជាចិត្តទោះជាឆ្ងាយនៅទីកន្លែងណាក៏បានដែរសូម្បីតែសំឡេងទិព្វក៏ដោយសំឡេងមនុស្សក៏ដោយគឺសំគួរដល់ការឮនៃទិព្វសោតនឹងទាំងអស់តែប៉ុន្តែទីណានឹងអាស្រ័យដោយបុគ្គលនឹងឯងបានចម្រើននៅអិទ្ធិបាទដល់ព្រមបាទដល់ព្រមអាស្រ័យដោយអំណាចនៃវិតកៈក៏កាន់យកនៅសតិនិមិត្តនឹងឯងបាទនឹងបានទៅញ៉ាំងឲ្យសតិប្បសោតជាទិព្វនឹងឯងកើតឡើងចុះបើអត់មានបានសន្សំអីផងហើយប្រាថ្នានឹងប្រាថ្នាដើម្បីនឹងតជាទិព្វដូចហើយវាមាននឹងកើតបានដូចម្តេចបានបាទអត់កើតបានទេត្រង់កន្លែងនេះឯងនៃព្រះសម្មាសម្ពុទ្ធលោកមិនប្រទៀននៅកម្មដ្ឋានទេដល់តែមិនប្រទៀនអញ្ចឹងទៅដោយអំណាចចង់បានខ្លាំងដែលជាមិនចង់បានតែទុកកើតទុកខឹងពលតេះឌីលនឹងព្រះសម្មាសម្ពុទ្ធបាទដោយតោសៈចិត្តមែនទេបាទហើយចោទថាព្រះអង្គមានសេចក្តីបាទ
ឫស្យាចំណែនអីជាមួយនឹងបាទជាមួយនឹងខ្លួនទៀតដល់បាទក៏ប៉ុន្តែតាមពិតការពោលពាក្យរបស់សុណខេតៈគឺប្រកបទៅដោយតោសៈចិត្តតន្តិទីនេះតន្តិបាទដែលថាតិចតិបតិចអីអីបាទភ្នែកតិបភ្នែកអីហ្នឹងតលសតប្រសាទហ្នឹងល្អណាស់ទីណាបាទនឹងបាទស្ដាប់បានទេទីណាបាទនឹងដូច្នេះយើងយល់ហើយយល់ហើយទីណាកន្លែងហ្នឹងគឺខ្ញុំគាត់តែចង់បញ្ជាក់អញ្ចឹងទេខ្ញុំចង់បញ្ជាក់ថាអបបនិស័យនៃបាទសតប្រសាទក្តីនៃសតិខណៈសតបឋានក្តីឬក៏នៃវិបស្សនាក្តីនៃមគ្គផលក្តីទាំងអស់នោះគឺសម្រេចដោយហេតុបច្ច័យអបនិស័យតន្តិទីណាបាទកាលណាយើងមិនយល់ត្រង់កន្លែងនឹងទេយើងប្រាថ្នាដូចជាសុណខិតៈប្រាថ្នាដោយទាំងល្ងងអត់មានអបនិស័យចេះតែប្រាថ្នាចេះតែប្រាថ្នាចឹងទៅដូច្នេះនៅពេលដែលវាមិនបានដោយសេចក្តីប្រាថ្នាយើងកើតសេចក្តីក្តៅក្រក្រហាយអាខណៈដែលយើងកើតសេចក្តីក្តៅក្រហាយមានការអស់សង្ឃឹមឬក៏មានការអន់សុពន្ធចិត្តនឹងគឺជាសបាទសាបានទេទីណាដែលវាចាក់ដោតនៅបាទព្រះហបតិរបស់ខ្លួនយើងវិញទេដូច្នេះបើកាលយើងយល់អំពីហេតុយើងយល់អំពីផលដែលកើតឡើងផលដែលអាស្រ័យសម្រេចកើតឡើងអាស្រ័យដោយសារហេតុដូច្នេះដើម្បីនឹងយើងប្រាថ្នាបាទឬក៏ដើម្បីប៉ុនប៉ងនៅគុណធម៌ណាមួយយើងត្រូវសន្សំនៅហេតុនោះហេតុដែលសង្គូដល់គុណធម៌នោះសាបានទេទីណាឧទាហរណ៍ដូចជាសតបដ្ឋានរាល់ថ្ងៃនេះយើងខំបដិបត្តិបាទយើងខំវឹកវើយើងខំអប់រំយើងខំពិសោធន៍នៅសភាវៈដែលកំពុងប្រកបដើម្បីញ៉ាំងឲ្យសតិប្រធានកើតតើបាននេះទេណាខោប៉ុន្តែវាអត់កើតសោះថាអត់កើតនឹងយើងត្រូវឲ្យយល់ឃើញថាមកអំពីបច្ច័យមិនគ្រប់គ្រាន់តើបាននេះបញ្ញានឹងឯងវាអត់មានកម្រិតខ្ពស់ឲ្យស្មើនឹងសភាវៈលក្ខណៈសភាវៈដើម្បីប្រជាឃើញវានៅក្រោមវានៅក្រោមបាទលក្ខណៈរបស់សភាវៈអញ្ចឹងយើងត្រូវតែខំស្ដាប់យើងខំបដិបត្តិយើងខំចម្រើនតទៅទៀតបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងទៅយូរយូរទៅបញ្ញាមានកម្រិតឡើងខ្ពស់រហូតដល់ស្មើនឹងលក្ខណៈរបស់សភាវៈបញ្ញាឃើញបាទសភាវៈតាមសេចក្តីពិតស្ដាប់តាមទេទីណាស់ស្ដាប់តាមទេយើងឲ្យយល់យ៉ាងហ្នឹងបានយើងឲ្យមានសេចក្តីក្តៅក្រហាយចិត្តបាទស្ដាប់អត់ទេណាបាទឲ្យតែមានអត្តភាពជាមនុស្សបាទឲ្យតែមានអត្តភាពជាមនុស្សឲ្យមានអត្តភាពសំគួរនឹងសិក្សានៅធម៌សន្សំនៅធម៌សន្សំនៅឧបនិស្ស័យដើម្បីព្រះនិព្វានយើងគិតទៅពីរឿងសន្សំស្ដាប់បានទេយើងគិតទៅពីរឿងចម្រើននៅពេលណាដែលផលនឹងឯងសំគួរដល់ហេតុប្រកបជាផលនឹងឯងកើតឡើងមិនមែនជាតួខ្លួនយើងទេតាមទេទីណាដូច្នេះយើងអត់មានរឿងកង្វល់ដើម្បីថាប្រាថ្នាអីសំឲ្យសតិប្រធានកើតឲ្យលឿនលឿនមកលោកអើយឲ្យខ្ញុំបានសម្រេចមគ្គផលឲ្យបានរហ័សរហ័សមកលោកអើយបាទរៀននៅនេះទៅមិនងាយបានសម្រេចមគ្គផលឬសូនអត់គេរៀននៅនោះរហ័សបានមគ្គផលវឹងទៅនោះបាទវឹងទៅណេះវឹងទៅនោះទីបំផុតនៅតែមិនដឹងពីរឿងមគ្គផលយ៉ាងណាផងក៏ប៉ុន្តែបើសិនជាយើងសន្សំយើងយល់យើងសន្សំនៅហេតុបាទយើងសន្សំនៅឧបនិស្ស័យនៅពេលដែលគ្រប់គ្រាន់ប្រកបជាបានសំរេចតាមទេទីណាយើងអត់មានសេចក្តីក្តៅក្រហាយទេបាទយល់ទេទីណានេះនឹងខ្ញុំបញ្ជាក់7បាទតិបៈសោតដោយសេចក្តីយ៉ាងហ្នឹងតាមទេទីនេះតាមទេបាទឥឡូវចូលទី2ព្រះអង្គលើកថាតណ្ហាសោតៈបាទតណ្ហាសោតៈមួយទៀតដែរបាទអញ្ចឹងពាក្យតសោតៈមានសំដៅយោតសោតៈប្រសាទឬទេប្រសាទទេគឺជាតួតន្តណ្ហានៅក្នុងបទ័យ3ដកខ្លះនោះសំដៅអំពីបាទអំពីសោតៈនឹងមិនក៏សំដៅទៅលើតន្ត
តណ្ហាបាទដូចជានៅក្នុងដូចជានៅក្នុងសតន្តបីដកខតកនិកាយសត្តនិបាតបាទដែលព្រះអង្គលោកទ្រង់សំដែងនៅក្នុងបារាយណវៈបាទនៅក្នុងកថាវត្ថុនឹងលោកសំដែងនៅក្នុងវគ្គនឹងសោតនឹងអំពីពេលវេរីព្រាមនឹងអចិត្តមេនុបនឹងអចិត្តព្រាមនឹងសួរបញ្ហានៅព្រះសម្មាសម្ពុទ្ធតកតងជាមួយនឹងតណ្ហាសោតសត្តនឹងឯងគឺជាទួតណ្ហាបាទបាទសតន្តទីណាសតន្តទេបាទខ្ញុំលើកបន្តិចសិនបាទពេលវេរីព្រាមលោកជាអាចារ្យមួយធំណាបាទនៅលើគណៈនៃព្រាមទាំងឡាយលោកចេះបាទលោកចេះវេទទាំង3ហ្នឹងដោយຫມត់ចត់ប្រកបពជាគឺបានដេកថាត្រើយនៃវេទទាំង3លោកបានដល់គឺគ្រាន់តែខាងព្រាមទេណាមិនខាងពុទ្ធសាសនាទេបាទណាទេណាបាទសូម្បីតែលក្ខណៈនៃព្រះសម្មាសម្ពុទ្ធលក្ខណៈបាទនៃស្ដេចចក្រពត្តិអីព្រាមនឹងដឹងខ្ទីខ្ទីជាអីអមអស់បាទពីព្រោះកម្ពីគេគេច្បាស់លាស់បាទហើយពេលវេរីព្រាមជាអាចារ្យធំមានគេជឿគាត់ច្រើនណាស់ហើយគាត់រស់នៅអាស័យដោយការសុំបាទគាត់រស់អាស័យដោយការសុំគេឬក៏ផ្លែឈើឬក៏មើមឈើមានសិស្សនឹងឯងដែលជាចំណិតប្រធានគណៈធំធំ16បាទ16សិស្សនឹងជាគណៈធំធំទេណាហើយនឹងសិស្សដតេច្រើនតាមគណៈនីមួយនីមួយដូចេះលោកល្បីល្បាញណាស់ក្នុងការបូជាមហាយញ្ញអីមានគេគោរពលោកច្រើនដល់ឡនៅថ្ងៃមួយនោះគាត់ទៅធ្វើមហាយញ្ញមួយបាទចែកទានបាទដល់អ្នកទាំងឡាយនឹងឯងដល់ចែកទៅវាអស់ដល់ត្រឡប់មកវិញត្រឡប់ពីការចែកទានទៅបានជួបជាមួយនឹងបាទព្រាហ្មណ៍ម្នាក់មកសុំពីរឿងបាទមកទានរបស់លោកនឹងឯងសុំ100មុខហើយលោកថាលោកប្រាប់គេថាម្នាព្រាហ្មណ៍យើងនិយាយដោយពាក្យសច្ចៈយើងចែកទាននោះអស់ហើយឯនោះខឹងទៅហ្មងព្រាហ្មណ៍ដែលសុំនោះខឹងល្បីល្បាញថាអ្នកឯងអ្នកបូជានៅយ៉ាញ់បូជានៅមហាយញ្ញឥឡូវដល់ឯងសុំ100មុខអត់បានខឹងអ្នកឯងអត់ឲ្យទានយើងទេក្បាលអ្នកឯងត្រូវបែក7ភាគធ្លាក់ចុះបាទក្បាលអ្នកឯងត្រូវធ្លាក់ចុះបាទបែកជា7ភាគធ្វើគ្រូអាចារ្យគេធំប៉ុណ្ណឹងដល់លឺសូរព្រាមថាឲ្យភ័យបាទភ័យហ្មងភ័យខ្លាចស្លាប់ឃើញទេដល់ភ័យទៅស្គាល់មកប្រសាអីអត់បាននេះភ័យខ្លាចស្លាប់នោះអូយអត់មានអីឲ្យព្រាមនឹងអញឲ្យ7ថ្ងៃទៀតបែកក្បាលហើយក្បាលនឹងធ្លាក់ចុះហើយបាទភ័យតែម្ដងដល់តែអញ្ចឹងទៅបាទដល់ប្រភ័យស្គាល់ស្គាំងទៅអាស្រ័យដែលលោកសន្សំនៅបុណ្យកុសលម្យ៉ាងដែរសំគូដល់ទេវតានោះឯងអាណិតទេវតាមកប្រាប់ថាណែអ្នកឯងដែលភ័យនឹងអ្នកឯងយល់ថាក្បាលនឹងស្អីក្បាលនឹងហើយដែលក្បាលធ្លាក់ចុះនឹងក្បាលនឹងធ្លាក់ចុះនឹងស្អីដែលវាធ្លាក់ចុះនឹងអ្នកឯងមិនមែនគិតពិចារណាទៅសួរទេវតាថាអញ្ចឹងពាក្យនឹងវាសនានឹងទៅសួរអ្នកណាអាចដឹងណោព្រះសមណគោតមកលោកគង់នៅកន្លែងនេះនៅកន្លែងនេះអ្នកឯងទៅសួរទៅឬសួរតែព្រះសម្មាសម្ពុទ្ធកើតឡើងនៅក្នុងលោកពេលវិរិយព្រាមត្រេកអមកមានកម្លាំងកម្លាំងឡើងវិញដោយសារប្រកាសជាបានសួរថាអ្វីទៅក្បាលនោះអ្វីទៅការធ្លាក់ចុះនៃក្បាលនោះបាទហើយនឹងដោះស្រាយថាវារួចផុតពីព្រោះព្រាមនឹងគេដាក់ប្រដាសាមកតាំងពេលថ្ងៃទៀតបែកក្បាល7ភេហើយធ្លាក់ចុះហើយក្បាលនឹងបាទដល់អញ្ចឹងបើលឺសូថាមានព្រះសម្មាណកោដំព្រះសម្មាសម្ពុទ្ធនឹងឯងគឺជាអ្នកដោះប្រស្នាបាន
ក៏បានឲ្យកូនសិស្ស16អ្នកនឹងអញទៅជួបជាមួយនឹងព្រះសម្មាសម្ពុទ្ធមានអចិត្តមាននុបជាដើមនឹងឯងឬក៏មេត្តគូជាដើមនឹងឯងជាកូនសិស្ស16នាក់ជាគណៈធំធំទៅជួបព្រះសម្មាសម្ពុទ្ធកូនសិស្សលោកសិស្សកូនសិស្សសួរអាចារ្យថាអើចង់សំកល់ព្រះសម្មាសម្ពុទ្ធដោយម៉េចបើអត់ស្គាល់ព្រះសម្មាសម្ពុទ្ធផងក៏ប៉ុន្តែនៅក្នុងកូពីវេទគេមានបញ្ជាក់ទៀតណាព្រះសម្មាសម្ពុទ្ធស្ដេចចក្រពត្តិអីមានបរិសិលក្ខណៈ32ប្រការប្រកបដោយអនុផ្ចញ្ជនៈអាយានាយានាយានានេះឯងទៅពិនិត្យមើលអញ្ចឹងតើកណាឃើញគឺថាបរិសិលក្ខណៈ32ប្រការមានដល់បុគ្គលណាហើយបុគ្គលនឹងបើសិនតែគ្រប់គ្រងនៅរាជសម្បត្តិបុគ្គលនឹងគឺជាស្ដេចចក្រពត្តិហើយហើយបើសិនជាចេញទៅបួសគឺជាព្រះសម្មាសម្ពុទ្ធក្រៅពីបុគ្គលនឹងគឺគ្មាននេះអញ្ចឹងបានកូនសិស្ស16នាក់នឹងឯងបាទធ្វើដំណើរបាទធ្វើដំណើរទៅកាន់សំណាក់ព្រះដ៏មានប្រភពចម្ងាយជាង100យោជន៍ក៏ប៉ុន្តែទៅនឹងអូយអត់មានសម្រាប់ទេទីណាដូចជាបុគ្គលមួយដែលកំពុងដើរហាលក្តៅលាក់លាក់ឲ្យឃើញមនុស្សមួយទៅឈឹងទៅឆេតើដើរទៅយឺតយឺតឬដើរទៅលឿនលឿនហើយបាទដោយបុគ្គលកំពុងតែស្រេកទឹកឲ្យឃើញចលងទឹកនឹងឯងកំពុងតែធ្លាក់មកពីលើភ្នំមកបតានទៅឬក៏មិនបតានបតានហើយព្រោះស្រេកណាស់តើបានទេកូនសិស្សគណៈទាំងអស់នឹងឯងទៅកាន់ព្រះដ៏មានប្រភពដោយសេចក្តីបន្តានជាទីបំផុតបញ្ញាបញ្ញាជាទីបំផុតបាទទៅដល់មែនទៅដល់ក្រៅថ្វាយបង្គំព្រះដ៏មានប្រភពពិនិត្យវិច័យឃើញមហាបរិសិលក្ខណៈរបស់ព្រះអង្គបាទគ្រប់អញ្ចឹងទៅយល់ឃើញថានឹងគឺជាព្រះសម្មាសម្ពុទ្ធហើយក៏សួរសួរបបិទ្ធព្រះអង្គដ៏ចម្រើនបាទពាវេរីព្រាមនឹងឯងសាកសួរផ្ដាំមកសាកសួរព្រះអង្គសួរថាសួរអំពីក្បាលផងសួរអំពីការធ្លាក់ចុះនៃក្បាលផងតើដោយបដិសព្រះអង្គនឹងអចិត្តមាននុបដែលជាប្រធាននៃកូនសិស្សគណៈធំធំជាងគេហ្នឹងកាប់ថាបង្គំសួរព្រះដ៏មានប្រភពហ្នឹងសួរពីរឿងថាក្បាលនោះបានសេចក្តីថាម៉េចព្រះអង្គហើយការធ្លាក់ចុះនៃក្បាលនោះបានសេចក្តីថាម៉េចព្រះអង្គបានព្រះអង្គលើសម្ដែងថាមនាលអចិត្តអវិជ្ជាទុកដូចជាក្បាលតន្តិទីណាគឺអវិជ្ជាបាទតន្តិទីណាតន្តិបាទអវិជ្ជាបាទអវិជ្ជាមុទ្ធេតិគឺថាអវិជ្ជាទុកដូចជាក្បាលបាទហេតុអីបានជាអវិជ្ជាជាក្បាលជាក្បាលនៃអីទេណាក្បាលនៃកិលេសបាទត្រូវដែរបាទក្បាលនៃអីទៀតទេណាក្បាលនៃអីទៀតក្បាលនៃសង្សារវដ្តបាទត្រូវហើយគឺក្បាលនៃសង្សារបើមានអវិជ្ជាអាចរួចផុតពីសង្សារទេអាចផុតអំពីការតំណនៃខណ្ឌបានទេរួចផុតអំពីបញ្ញខណ្ឌបានទេអត់ទេមែនទេកាលណានៅតែអវិជ្ជាមានហើយកុំឲ្យរួចផុតអំពីសង្សារវដ្តអាចរួចទេតតន្តិទីណាស់តតន្តិបាទនឹងឯងបាទនឹងព្រះអង្គលោកចង់បង្ហាញថាក្បាលនេះគឺអវិជ្ជាទៅនេះឯងទៅភ័យឬអាក្បាលនេះធ្វើអីលោកឯងធ្លាក់អីធ្លាក់ទៅក៏ប៉ុន្តែឬក្បាលសេចក្តីពិតក្បាលនៃសង្សារវដ្តដែលវាចង់ទៅណាទៅណាទៅឲ្យសារមានក្បាលមែនអញ្ចឹងទេណាបាទដូចពស់អញ្ចឹងវាទៅណាមិននៅក្បាលដូចយើងអីចង់ដើរបើអត់ក្បាលទេទៅណាមិនដើរជុលតសរលើនឹងឯងបាទបាទដល់តាន់ទេទេណាសង្សារវដ្តធ្វើដំណើរពីនរកឡើងមកមនុស្សពីមនុស្សទៅទេវតាទៅព្រំចុះពីព្រំមកបាទមកមនុស្សឬក៏មកទេវតាចុះពីទេវតាទៅលែងប្រែតដោយសារមានក្បាលតន្តិក្បាលនឹងឯងគឺអវិជ្ជាបាទអវិជ្ជាមុទ្ធេតិគឺទុកដូចជាក្បាលអីចុះស្អីទៅបាទស្អីដីដែលថាធ្វើឲ្យក្បាលធ្លាក់ចុះ
ព្រះអង្គលើកសម្ដែងថាគឺវិជ្ជាតន្តិទេណាបាទគឺវិជ្ជាដែលប្រកបទៅដោយសទ្ធាបាទព្រះអង្គលើកត្រង់សម្ដែងថាសទ្ធាសតិសមាធិហេបាទឆន្ទៈវិរិយេណៈសង្យុត្តាព្រះអង្គលើកថាគឺវិជ្ជានឹងឯងដែលប្រកបទៅដោយសទ្ធានោះវិជ្ជាដែលប្រកបដោយសទ្ធាប្រកបទៅដោយសតិប្រកបទៅដោយសមាធិប្រកបទៅដោយឆន្ទៈនិងវិរិយៈនេះឯងគឺជាការធ្លាក់ចុះទម្លាក់ចុះនៅក្បាលអញ្ចឹងបាទយើងស្ដាប់នៅគាថារបស់ព្រះអង្គដែលលោកសម្ដែងសម្រាប់អាចិតមាណពបាទយើងស្ដាប់ទៅយើងពិចារណាមើលថាបើសិនជាមិនអត់មានវិជ្ជាទេដូច្នេះធ្វើម៉េចនឹងទម្លាក់នៅអវិជ្ជាដែលជាក្បាលនៅក្នុងសង្សារវដ្តធ្លាក់ចុះបាទមែនទេណាវាតើតាមានវិជ្ជាហើយវិជ្ជានឹងមិនមែនវិជ្ជាដោយត្រៃវេទរបស់ពាវេរីព្រាមទេគឺវិជ្ជាដែលប្រកបដោយសទ្ធាជឿក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃសទ្ធាជឿទៅលើកម្មនិងផលវិកម្មជឿទៅលើការត្រាស់ដឹងរបស់ព្រះដ៏មានព្រះព្រះភិសទ្ធាហ្នឹងគឺសំដៅយកវិជ្ជានៅក្នុងខណ្ឌដែលអរិយមគ្គកើតគឺសោតាបតិមគ្គតាប់បានទេទីណាតាប់តាន់ទេទីណាតាប់តាន់ទេនឹងវិជ្ជាហ្នឹងបាទវិជ្ជានឹងដែលបរិបូរទៅដោយសតិបរិបូរទៅដោយសមាធិតាប់តាន់ទេទីណាបាទខណៈនឹងគឺឃើញនៅសង្ខារធម៌តាមសេចក្តីពិតបាទហើយក៏នឿយណាយហើយក៏រលាស់ចេញទាញនៅព្រះនិព្វានមកជាអារម្មណ៍បាទខណៈនឹងគឺព្រះអង្គសំដែងពីសតិប្បដ្ឋានថ្នាក់លោកយៈនិងសតិសតិថ្នាក់សតិប្បដ្ឋានថ្នាក់លោកកតតរៈតាប់បានទេទីណាក៏ប៉ុន្តែថាសតិប្បដ្ឋានថ្នាក់លោកកតរៈអាស្រ័យដោយឧបការៈនៃសតិប្បដ្ឋានលោកកិយៈតាប់បានទេទីណាស្អប់បានទេមានសទ្ធាជឿទៅលើសភាវៈដែលកំពុងប្រកបតាប់បានទេមានការប្រព្រឹត្តទៅនៃសង្ខារធម៌ឯកោអំពីបច្ច័យបាទមិនមានសត្វមិនមានបុគ្គលតាប់បានទេព្រោះអីពីព្រោះសតិដែលប្រកបជាមួយនឹងបាទវិជ្ជានឹងគឺបញ្ញានោះឯងបានឃើញនៅសេចក្តីពិតរបស់សភាវៈគ្រប់សង្ខារទាំងពួងអាស្រ័យដល់តម្កល់មមនៅក្នុងសភាប៉ុណ្ណឹងសូមអនុមោទនី